ឈឺសន្លាក់មួយយើងហ្នឹងហើយឈឺសន្លាក់ឈឺសន្លាក់ហ្នឹងឈឺដៃឈឺដៃឆ្វេងបាទឈឺដៃឆ្វេងហ្នឹងហើយហ្នឹងប្រឡងមកឈឺមកមកខាងទៀតបាទនេះឈឺតិចអូបាទឈឺប៉ុណ្ណឹងហើយវាមកឈឺនេះចាប់ពីតាគាកសងខាងទៀតចាក់មកនេះជង្គង់ជង្គង់ទាំងសងខាងអូឈឺខាងហ្នឹងបងបាទបាទខ្ញុំដឹងតើខ្ញុំលើកទៅខ្ញុំឈឺហ្នឹងហើយដល់ខ្ញុំឈឺទៅដើមខែ3ឆាតទៅខ្ញុំប្រាប់ហេតុផលទាំងខ្ញុំឈឺសន្លាក់ឈឺដៃឆ្វេងដៃស្ដាំហើយពីតាគាកមកសងខាងបាទបានគាត់ថាអញ្ចឹងអ៊ំឯងទិញអាហ្នឹងពិសាទៅបើវាសំខាន់សាកមើលទេគាត់ក៏មិនតានាដែរគាត់ប្រាប់ខ្ញុំថាគាត់មិនតានាប៉ុន្តែអ៊ំឯងមានបច្ច័យមានថាវិការតិចតួចអ៊ំឯងចំណាយសាកមើលទៅបាទក្រែងវាប៉ះអញ្ចឹងបាទខ្ញុំលេបអស់មកផ្ទះខ្ញុំដឹងថាខ្ញុំធូរបាទខ្ញុំថាអេថ្នាំនឹងដូចសាក់សិតដែរអូខ្ញុំបានមួយថ្ងៃវាចាប់ដល់ផ្លែកអស់មកផ្ទះមួយអស់ដល់ក្រមអូមើលឯងក៏មើលនេះខ្ញុំខ្លាំងខ្ញុំអាសាននេះអាហ្នឹងបាទចុះពីមុនលើកអត់បានទេលើកអត់បានទេលើកបានតែពាក់កណ្ដាលដល់រហូតទៅខ្ញុំលើកចេះធូរហើយលើកអត់ប្រឹងទេអញ្ចឹងមុនឈឺអាហ្នឹងលើកទៅឈឺទៅនេះឈឺហើយកន្លែងដែលវាឈឺឈឺនៅកលាក់ហ្នឹងកលាក់ហ្នឹងបាទនៅឈឺនៅកលាក់ហ្នឹងអូបាទកលាក់ហ្នឹងហើយបាទខ្ញុំចាប់ព្រោះនេះដូចជាអត់អីឥឡូវហ្នឹងដូចបាត់ហើយខាងនេះតែទេបានតូនបន្តិចវិញបាទដូចអានេះអត់លែងឈឺហើយទាំងក្រុមលើកដៃម្ដងទៀតទាំងពីរហ្មងបានដែរបាទបានតែខ្លួនអូប៉ុន្តែលើកនៅខាងនេះវាមិនតាន់ត្រង់បាទខាងនេះវាត្រង់ទៀតបាទដល់វាឈឺតិចបាទអានេះវាឈឺអានេះវាបាត់ហើយបាទតែពីមុនអត់បានទេមុនអត់បានទេបាទបាទអានេះវាឈឺបានយើងបានប៉ុណ្ណឹងដែរនេះបាទបាទចឹងឥឡូវអាចបើកម៉ូតូឬអីបានបាទបើកម៉ូតូជិះជាងមុនបាទជិះម៉ូតូជិះអីបានជាងមុនឥឡូវជិះដូចយើងធម្មតាពីមុនខ្ញុំជិះតិចតិចឯងហើយអត់ហ៊ានជិះផងដល់ឥឡូវដាក់ទៅវូឯងបានធម្មតាតែប្រជុំទៅអីបានបាទទៅប្រជុំទៅអីបានឥឡូវចឹងឥឡូវនេះលោកលើកជើងកន្លោះបងប្អូនយើងមើលអីហ្នឹងបាទអត់អីមកដល់ខឹងបាទអត់អីអាលោះអីបាទបាទចឹងសម្រាប់ប្រសាសន៍របស់លោកអ៊ំអ្វីដែលលោកអ៊ំលើកឡើងនេះតើក្រុមហ៊ុនសូកប៉ាន់លោកអ៊ំឬក៏អត់ជឿជឿរឹកប៉ុណ្ណឹងអានេះទឹកចិត្តរបស់ខ្ញុំហ្មងអត់មានក្រុមហ៊ុនណាបើបញ្ចេញបញ្ចូលសូកឲ្យខ្ញុំ